សួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាទៀតហើយបាទហើយថ្ងៃនេះខ្ញុំមានកន្លឹះខ្លីមួយចែករំលែកទៅដល់អ្នកទាំងអស់គ្នាទៀតអូខេអញ្ចឹងមុនចាប់ផ្ដើមខ្ញុំសូមណែនាំខ្លួនវិញណាបាទនេះគឺជាឈ្មោះរបស់ខ្ញុំតាម Khunpisey ហើយ Facebook page របស់ខ្ញុំគឺ iPhone 10ខ្មែរហើយ YouTube channel របស់ខ្ញុំគឺតាម Khunpisey សូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីហើយអ្នកឆ្ងល់សូម comment នៅត្រង់វីដេអូណាមួយអ្នកឆ្ងល់ហើយបើអ្នកពេញចិត្តរបស់ខ្ញុំអាចគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍ដល់អ្នកទាំងអស់គ្នាសូមជួយ like កុំ comment មួយផងអូខេហើយលេខទូរស័ព្ទរបស់ខ្ញុំអ្នកទាំងអស់គ្នាអាច call អ្នកមកសួរបានដោយឆ្ងល់បាទកន្លឹះថ្ងៃនេះដែលខ្ញុំចង់និយាយដែលខ្ញុំចង់ចែករំលែកដល់អ្នកទាំងអស់គ្នានោះគឺ fix iPhone Deco Remote អញ្ចឹងលើកមុនខ្ញុំបានធ្វើហើយគឺជាមួយនឹង iBoot តែលើកនេះខ្ញុំធ្វើជាមួយនឹង iTunes ម្ដងអញ្ចឹងបើសិនជា iPhone យើងវាជាប់គាំងកន្លែង Deco Remote ដោយសារចេញអា connect ទៅជា Apple ទៅ iTunes ណាអញ្ចឹងគឺវា error iOS យើងមិនអាចប្រើ iBoot បានទេណាអញ្ចឹងយើងអាចសាក iBoot បានដែរអូខេអញ្ចឹងបើសិនបើ iPhone យើងerror iOS ទេអ្នកទាំងអស់គ្នាអាចប្រើ iBoot បានណាប៉ុន្តែបើសិន error iOS គឺយើងមិនអាចប្រើ iBoot បានទេគឺយើងត្រូវធ្វើការ restore វាជាមួយនឹង iTunes អញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នារបៀបការ restore វាអូខេអញ្ចឹងយើងចាប់ផ្ដើមអ្នកទាំងអស់គ្នាមកខ្ញុំបិទនេះសិនមកអូខេអញ្ចឹងអ្នកទាំងអស់គ្នា download ខ្សែ USB iPhone ជាមួយនឹង computer មក port USB យើងនោះ download មកអូខេ download មកអញ្ចឹងនៅពេលអ្នកទាំងអស់គ្នា download iTunes វា load មកហើយណាអញ្ចឹងនៅពេល iTunes load មកអ្នកទាំងអស់គ្នានឹងឃើញ iPhone របស់អ្នកទាំងអស់គ្នានោះនៅក្នុង Deco Remote អូខេអញ្ចឹងអ្នកទាំងអស់គ្នាឃើញណាលោកណាថា iPhone Deco Remote អញ្ចឹងអ្នកទាំងអស់គ្នាធ្វើម៉េចបើវានៅជាប់ Deco Remote អញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាប្រើ iBoot បានទេ iBoot នេះបើសិនបើអ្នកទាំងអស់គ្នាប្រើ iBoot នឹងអត់បានទេនេះ exit នេះបើប្រើមិនបានទេអ្នកទាំងអស់គ្នាត្រូវ restore នេះ restore នេះណាអញ្ចឹងមុន restore ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប download firmware មិនយើងជិះ restore ទេបើយើង restore ឆៅតែម្ដងក៏បានដែរតែវាត្រូវការពេលវេលាយូរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមក download firmware សិននេះហើយដើម្បី download firmware យើងចូល website មក www.ipsw.me អូខេ enter មកអញ្ចឹងអ្នកទាំងអស់គ្នា enter ឲ្យចាំបន្តិចនេះគឺជា website មួយសម្រាប់ download iPhone firmware ណាដូចជា iPad ឬក៏ Apple TV ឬ iPod ហ្នឹងណាអញ្ចឹងបន្ទាប់ពីបានមកហើយអ្នកទាំងអស់គ្នារើសយក iPhone មកបន្តមកទាំងអស់ទៀតអ្នកទាំងអស់គ្នាយកប្រភេទ iPhone អ្នកទាំងអស់គ្នាតើ iPhone នេះគេអញ្ចឹងបើ iPhone របស់ខ្ញុំគឺ iPhone 5 Global ខ្ញុំយកមកអូខេអញ្ចឹងវាចេញ firmware ឲ្យខ្ញុំ download អញ្ចឹង iOS iPhone 5 iOS មានតែពីរទេដែលអាច restore បានគឺ 10.1 និង 10.0 10.1.1 ហើយចំពោះខាងក្រោមនេះគឺមិនអាចធ្វើបានទេណាអូខេអញ្ចឹងអ្នកទាំងអស់គ្នា download មកបើចង់ download ទេចង់ចុចនេះមកហើយអ្នកទាំងអស់គ្នាយក download មកអូខេអញ្ចឹងដោយសារខ្ញុំ download ហើយអញ្ចឹងខ្ញុំបិទវានេះឲ្យខ្ញុំ download នៅលើអេក្រង់អ្នកទាំងអស់គ្នាឃើញ 10.1.1 អានេះ 10.1 អូខេអញ្ចឹងខ្ញុំមកធ្វើការ restore វាអញ្ចឹងដើម្បី restore វាគឺយើងចុចអាហ្នឹងមកអូខេ restore ជាមួយនឹង shift អូខេអូខ្ញុំ restore តាមនេះមែនទេណាចុច shift ជាមួយនឹង restore iPhone នេះចុចមកអូខេហើយខ្ញុំមកយកនៅលើ desktop នេះដោយសារ iPhone ខ្ញុំfile ខ្ញុំ download ទៅហើយអញ្ចឹងខ្ញុំ restore មក 10.1 ទេខ្ញុំអត់យក 10.1 ទេអញ្ចឹងខ្ញុំយក 10.1 ហើយខ្ញុំមិនចង់ឡើង version ទេខ្ញុំមក pad ហើយខ្ញុំយកវាថា restore អូខេអញ្ចឹងដំណាក់កាល restore គឺមានតែប៉ុណ្្នឹងទេហើយអញ្ចឹងយើងត្រូវធ្វើការរងចាំឲ្យវា restore ចប់អូខេ
cái này về lâu mình có bông tại extracting software vì chụp chó đấy ok chắc là bây giờ về extracting software chó về năng chấp đầu restore firmware là được iPhone nói iPhone nó bỏ dưới năng lên cho recovery mode đây ok hãy mở lên từng ngọc này nó lấy từng ngọc này comment là đưa video đi bạn ai subscribe channel bật nhóm đồng với tụi bạn video mấy ngày mình lựa channel trong những video xem như trang tiết đấy đôi khi là việc reset iCloud password đấy là việc restore iPhone rồi việc fix iTunes error là việc để dựng update bản này ok chắc ở lớn nó với công tập prepare iPhone restore ok nên là đi chạm ấy ngày lựa tụi sao bao nhiêu nó cứ công làm lại cả đôi khi ok mình này từng ngọc này nè từng ngọc này anh mơ video xem cho nên nhau nhé rồi ở trong poca restore thì cứ việc thời bản bằng tuần này ở hai chẳng từng ngọc này cụ tại backup tuần này bật từng ngọc này tốt một iPhone nên từng ngọc này nó cho thật thừa cứ từng ngọc này anh backup là iTunes rồi còn là iCloud hay như riêng video trong nó comment và họ đang được lựa thuộc như đó how to backup and restore iPhone data on iTunes chắc nên mình học này giờ mơ bạn mình đưa channel bọc nhóm nâng cái là việc cầm phong tài verify iPhone restore hết hay là lừa tôi sao giờ nó một cái phong làm lại cả đây mình sẽ bây thời cả về liên lịch chúng ta đã dành tích có đọc parameter để một tí đây hay là việc này cô những iTunes lại version bán này một restore job hết ok dân được ngọc nên chạm và làm tới tết anh trong chạm thay dành giúp ba chị 7 tí tết là gì bị chạm hết ok dân là ní được biết restore iPhone được biết fix iTunes fix recovery mode cứ đối tượng như thế vì mình là liền nghe còn thảo việc lắm nhưng restore như tu sắp cho mình kết như restore vào này thế nên chạm tới như thế mà bên này tu sắp bên này cả là mình luôn iTunes này ok rồi mình có bông lên một cái chạm thế chắc là bây giờ tôi sắp lại ngọc này cho iCloud chắc là ngọc này tra từ iCloud đây hay vì thi xa để cho một thôi nó chỉ ai thôi cho tôi sắp lại kia tôi chỉ bị tranh group iPhone là hốt nó iPhone logo nó tranh mà là hốt thử cái những ai xa restore ta mình từ rồi cho bị code với những ai xa bàn này đây đi sẽ bỏ lắm và đang click code nó từ những ai xa bàn ok ok là mình scroll lại ok chạm thì tiếp bị tranh mà mình tên đấy bên này tha iPhone như hôm nay càng toàn chọn thì bên này tầm này càng nó xanh lên không tới cho vậy chẳng lẽ các bạn luôn chạm thì thêm đó ok vàตัวพี่มีตำนานการเลือก iPhone ชอบคือเป็นหนึ่งโหลด iPhone นี่หนึ่งเลยเนี่ยใช่ iPhone นี่มันตำนานการของเราแบบมีหนึ่งจบที่เขาดีโมเดลโอเคในเบอร์สัญญาณในตัวเนี่ยtrong fix recovery mode តាមរយៈ reboot នៅទាំងអស់គ្នាសាកមើលវីដេអូខ្ញុំទៅនៅក្នុង channel ហ្នឹងមានហើយណាអញ្ចឹងអ្នកទាំងអស់គ្នាអាចសាក reboot សិនមុនអ្នកទាំងអស់គ្នាហ្នឹង restore ព្រោះកាលណា restore ទៅវាបានទិន្នន័យអស់ហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាចាំមកអញ្ចឹងបើសិនជាមាន iCloud វាតម្រូវឲ្យយើងវាយ iCloud អូខេអញ្ចឹងវាកំពុងតែយើងត្រូវពេញព័ត៌មាននៅលើ iPhone ដូចគ្នាទេអញ្ចឹងបើកន្លែងមាន iCloud វាបាត់យើង iCloud ដែរណាអូខេអ្នកទាំងអស់គ្នាចាំទីមកអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នាក៏នឹងពេញព័ត៌មានលើ iPhone មកធ្វើតាមរបៀបតាមឲ្យមកវិញមកអូខេយើងពេញព័ត៌មានលើទូរស័ព្ទយើងមកអូខេแล้วខ្ញុំកំពុងពេញព័ត៌មានលើទូរស័ព្ទគេទៅបានមានលើទាំងលើកុំព្យូទ័រយើងអូខេ
on saoទៀតហើយដល់នេះចុចមក set up new iPhone continue មក get start គេនឹងឃើញ iPad ដែរនេះវាឲ្យយើង update អញ្ចឹងខ្ញុំវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញ update ទៅកាន់ iOS 10.1.1 អូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការទស្សនាសូមជួយ like comment ក៏ដូចជា subscribe ទៅលើវីដេអូនេះផងអូខេអរគុណ